បាទលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិប្រកាសមិនទទួលយកគំនិតរបស់លោកហ៊ុនសែនដែលស្នើឲ្យបកប្រឆាំងបង្កើតបកថ្មីសម្រាប់ប្រគល់ប្រជែងការបោះឆ្នោតឆ្នាំ2018នោះទេហើយថាបកប្រឆាំងមិនដើរលើផ្លូវដែលលោកហ៊ុនសែនគូសឲ្យដើរនោះឡើយបាទនៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកអេងឆៃអៀងដើម្បីឲ្យលោកបកស្រាយបន្ថែមជុំវិញចំហរបស់គណៈបក្សសង្គ្រោះជាតិបាទជម្រាបសួរលោកអេងឆៃអៀងបាទបាទជម្រាបសួរលោកសាលដាលោកអេងឆៃអៀងតើយុទ្ធសាស្ត្រអ្វីខ្លះមកទល់ដើម្បីទប់ទល់ឲ្យកុំឲ្យមានរបបផ្ដាច់ការនៅកម្ពុជានោះបាទបាទដើម្បីការពារកុំឲ្យមានរបបផ្ដាច់ការនៅកម្ពុជាគឺមានតែការបោះឆ្នោតដោយសេរីត្រឹមត្រូវនៃយុត្តិធម៌ទេទើបនាំកម្ពុជាទៅរកភាពសុខដុមរមនានៅមានការអភិវឌ្ឍប្រកបប៉ុន្តែបើមានការបោះឆ្នោតលេខសើចដោយហ៊ុនសែនលោកហ៊ុនសែនកាត់ចង់បានកាត់ចង់រៀបចំសម្រាប់ឆ្នាំ2018នេះគឺកម្ពុជានឹងខ្លាយជាប្រជាធិបតេយ្យហើយបាទការបោះឆ្នោតពិតប្រាកដគឺបានន័យថាមានគូប្រកួតដែលជាដៃគូជាមួយគណៈបព្វជិជនត្រូវបានចូលរួមប្រកួតដូចជាគណៈបព្វសុខជាតិជាដើមនឹងហើយដែលវាបង្ហាញថាកម្លាំងនយោបាយនៅប្រទេសកម្ពុជានឹងវាមានតុល្យភាពគ្នាវាអាចជួយពិធុបរិទ្ធិទៅវិញទៅមកបាទប៉ុន្តែរយៈពេលប្រមាណខែចុងក្រោយនេះបន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនបានចាប់លោកកឹមសុខាប្រធានរដ្ឋបាលសុជាតិហើយបានឲ្យតឡាការរបស់លោករំលែងរដ្ឋបាលសុជាតិនឹងគឺវាជាសញ្ញាខុសឆ្គងមែនទែនប្រាប់ប្រទេសកម្ពុជាទៅកាន់របបអាចារនឹងបាទបាទលោកអេងឆៃអៀងប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ថាការបោះឆ្នោតនៅពេលខាងមុខគឺនៅឆ្នាំ2018ខាងមុខហ្នឹងគឺធ្វើឡើងតាមលក្ខណៈសេរីពហុបកទេគឺដោយសារមានការចូលរួមរបស់គណៈបកនយោបាយជាច្រើនដែលបានចូលរួមនៅក្នុងការបោះឆ្នោតនៅពេលខាងមុខនេះតើការចាត់ទុកប្រទេសកម្ពុជានៅពេលនេះថាជាប្រទេសផ្ដាច់ការហ្នឹងអាចទៅរួចដែរទេបើសិនបើមានគណៈបកដតីជាច្រើនចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាប្រឡូកក្នុងនយោបាយក្នុងការបោះឆ្នោតនៅពេលខាងមុខនោះបាទបាទការប្រគល់ប្រជែងនៅពេលខាងមុខនេះវាអត់មានការប្រគល់ប្រជែងដោយលក្ខណៈស្មារតីដោយសេរីដោយយុត្តិធម៌ទេព្រោះធម្មតាក្នុងការប្រគល់ប្រជែងអ្វីមួយគឺត្រូវតែមានច្បាប់មានបទបញ្ញត្តិសម្រាប់ការប្រគល់ប្រជែងហើយបទបញ្ញត្តិនៃការប្រគល់ប្រជែងនឹងត្រូវតែភាគីដែលចូលរួមប្រគល់ប្រជែងនឹងគ្រប់គ្រងយល់ព្រមថាបទបញ្ញត្តិនឹងវាសមស្របហើយវាអាចប្រគល់ប្រជែងទៅវាមានលក្ខណៈយុត្តិធម៌ប៉ុន្តែសម្រាប់ការប្រគល់ប្រជែងនៅកម្ពុជាឆ្នាំ2018នេះអាបទបញ្ញត្តិនៃការប្រគល់ប្រជែងនឹងវាអត់ល្អប្រសើរសោះគឺគូប្រកួតម្ខាងដែលដឹងតែខ្លួនឯងប្រកួតមួយឈ្នះគេបានប្រើអំណាចប្រើអំណាចដែលខ្លួនឯងមាននឹងទៅកែច្បាប់ទៅធ្វើបទបញ្ញត្តិថ្មីដើម្បីកម្ចាត់កម្ចាយដើម្បីរំលាយគេអញ្ចឹងការប្រគល់ប្រជែងដែលមានបទបញ្ញត្តិដែលគូប្រកួតមួយធ្វើតាមអំពើចិត្តនឹងគឺវាមិនអាចបញ្ជាក់ថាវាសេរីនឹងយុត្តិធម៌ទេបាទដូចយើងឃើញទាំងអស់គ្នាហើយដូចគណៈបព្វជិជនកម្ពុជារបស់លោកហ៊ុនសែនដែលដឹងថាប្រគួតទៅនឹងចាញ់គណៈបព្វសុជាតិដូច្នេះទៅកែច្បាប់ដើម្បីរំលាយគណៈបព្វសុជាតិហើយយកអាសនៈដែលគណៈបព្វសុជាតិទទួលបានពីការគ្រប់គ្រងប្រជាពលរដ្ឋនោះទៅចែកចាយដល់គណៈបព្វដទៃទៀតដូចចែកនំជាដើមបាទបាទលោកអេងឆៃអៀងពាក់ព័ន្ធទៅនឹងបញ្ហាទឹកធការវិញម្ដងដោយថាសហរដ្ឋលោកហ៊ុនសែនបាននិយាយថាប្រសិនបើសហរដ្ឋអាមេរិកបិទទិដ្ឋការលើមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលក៏ដូចជាសហគមន៍អឺរ៉ុបបិទទិដ្ឋការលើមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាហ្នឹងគឺថាលោកហ៊ុនសែនលោកថានឹងគម្រាមបិទវិញបាទជុំវិញលិខិតឆ្លងដែរទិដ្ឋការរបស់ពួកគេទាំងអស់ហ្នឹងតើលោកមានប្រតិកម្មយ៉ាងណាដែរជុំវិញគម្រោងនៃការបិទទិដ្ឋការទៅលើមន្ត្រីជាន់ខ្ពស់របស់អាមេរិកនិងសហភាពអឺរ៉ុបនេះបាទបាទសព្វថ្ងៃនេះគឺយើងមើលឃើញលោកហ៊ុនសែននឹងគាត់កំពុងតែច្បាច់កោខ្លួនគាត់ដល់គាត់ច្បាច់កោខ្លួនគាត់ទៅគាត់ទៅចំអល់ប្រាប់អ្នកដែលចំអល់ថាគេឯងនឹងច្បាច់កោដូចរាល់ថ្ងៃនេះគាត់បានអនុវត្តនៅនយោបាយផ្ដាច់ការគឺបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជារំលោភសិទ្ធិមនុស្សគឺត្រូវបានប្រទេសនានានៅលោកខាងលិចជាជាពិសេសសហរដ្ឋអាមេរិកថាគម្រិតនោះគេស្កលទូហើយគេដាក់ទណ្ឌកម្មអានឹងដូចលោកហ៊ុនសែនគាត់ច្បាច់កោប្រជាពលរដ្ឋខ្លួនឯងហ្នឹងឯងដល់គាត់ច្បាច់កោប្រជាពលរដ្ឋខ្លួនឯងទៅគាត់មិននឹងដោះសារយ៉ាងម៉េចគាត់ទៅចង្អុលថាអាមេរិកនឹងថាគុំអឺរ៉ុបច្បាច់កោឥឡូវនេះគាត់ចង់ច្បាច់កោខ្លួនគាត់ទៀតបើសិនជាកថាបើសិនជាថាគុំអឺរ៉ុបហើយនឹងសហរដ្ឋអាមេរិក
បិទទីដីកាមិនឲ្យមន្ត្រីរបស់ខ្មែរមកជាជនអាមេរិកកថាកាត់ទៅបិទវិញ្ញាណនឹងគឺគាត់កំពុងតែគឺថាទៅប៉ុន្តែលីនយោបាយមួយគឺបំផ្លាញខ្លួនឯងហើយព្រោះយើងដឹងថាចំពោះប្រទេសកម្ពុជាគឺត្រូវការអ្នកវិនិយោគទុនត្រូវការទិសចរនិរន្តរត្រូវការឲ្យបណ្ដាប្រទេសជាបរដ្ឋនៃប្រទេសអ្នកមាននឹងគេចូលទៅចាយវីដើម្បីអត់ថយចំណេញដល់ប្រជារដ្ឋខ្មែរប្រសិនបើគាត់មានគំនិតថាកិត្តិសងសឹកថារដ្ឋអាមេរិកនិងសងសឹកថាសមរភូមិនឹងគឺកកបោកផ្លាយខ្លួនគាត់ហើយតែឡែកសម្រាប់ថារដ្ឋអាមេរិកថាសមរភូមិគេអត់មានបញ្ហាចោលទេបាទព្រោះគេមិនចង់ទៅតើលេងឬក៏ទៅធ្វើការនៅក្នុងប្រទេសមួយដែលពោពេញទៅអំណាចបាច់ការឬការរបស់ស្រុកនោះទេគឺអត់មានទៅបញ្ហាស្រាប់ទេបាទប៉ុន្តែបញ្ហាសំខាន់គឺសម្រាប់ប្រទេសកម្ពុជាសម្រាប់លោកហ៊ុនសែនខ្លួនឯងផ្ទាល់តែម្ដងនិយាយដល់ថារដ្ឋាភិបាលហ៊ុនសែនក៏ខំបើកនយោបាយក៏ខំអនុវត្តនយោបាយចំហជើងមេឃនោះគឺដើម្បីបើកទំលាយឲ្យទេសចរឲ្យពួកបរទេសពួកភ្ញៀវទេសចរលោកខាងលិចចូលលើឲ្យច្រើនដើម្បីប្រមូលចំណូលឲ្យបានច្រើនដើម្បីជួយលើកស្ទួយជីវភាពជាប្រវត្តិដូច្នេះអ្វីដែលលោកហ៊ុនសែនចង់ធ្វើនឹងគឺគាត់កំពុងតែច្បាច់កោខ្លួនគាត់ហើយបាទតើចំណុចអីអ្វីខ្លះដែលកម្ពុជាអាចខាត់ទៅក្នុងបើសិនជាកម្ពុជាបិទទិដ្ឋការទៅលើមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបហ្នឹងបាទបាទអានេះគឺខាត់ពីខាត់ចំណូលពលពួកអ្នកពួកមន្ត្រីសហរដ្ឋអាមេរិកដែរមន្ត្រីសហគមន៍អឺរ៉ុបដែរគេចូលទៅពីអាជីគឺចូលទៅចាយលុយរបស់គេចាយលុយនឹងចាយទៅទីនោះហើយវាអាចខាត់ខាត់ទៀតបើកាត់បិទទៅដល់ជំនឿអឺរ៉ុបពួកអឺរ៉ុបបិទដល់គឺជំនឿអាមេរិកាំងបើបិទដល់ថាបិទឲ្យខ្មែរដែលមានជំនឿអាមេរិកាំងចូលទៀតគឺខាត់ធំធេងមែនទែនសម្រាប់សេដ្ឋកិច្ចកម្ពុជានឹងបាទប៉ុន្តែខ្ញុំជឿជាក់ថាលោកហ៊ុនសែនកាត់មានធ្វើចឹងទេបាទបាទអូខេលោកអេងឆៃអៀងឥឡូវយើងងាកទៅលើបញ្ហាមួយទៀតគឺថាកញ្ញាកឹមមនោវុទ្ធាដែលជាមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិហ្នឹងនឹងទៅឆ្លោយបំភ្លឺនឹងទៅធ្វើជីវៈក្មិននៅក្នុងកិច្ចប្រជុំមួយនៅអង្គការសហប្រជាជាតិនៅថ្ងៃនេះតើចំណុចអ្វីខ្លះដែលគណៈបកសង្គ្រោះជាតិលើកយកទៅពិភាក្សានៅទីនោះហ្នឹងបាទបាទតាមការពិតនៃកិច្ចពិភាក្សាដែលរៀបចំដោយឋានទេសកកម្មអន្តរជាតិរបស់ការសហប្រជាជាតិរបស់សហរដ្ឋអាមេរិកចំនួនការសហប្រជាជាតិជាមួយនឹងសហគមន៍អឺរ៉ុបនឹងគឺជានិយាយអំពីបញ្ហាវិបត្តិនយោបាយនៅប្រទេសកម្ពុជាហើយរឿងវិបត្តិនយោបាយប្រទេសកម្ពុជានឹងគឺគេដឹងអស់គេដឹងច្បាស់លាស់ហើយអំពីអ្វីដែលកើតឡើងអ្វីដែលលោកហ៊ុនសែនក្រុមលោកហ៊ុនសែនបានប្រព្រឹត្តបានអំពីអញ្ចឹងហើយគេធ្វើនេះគឺគេធ្វើដើម្បីរកក្តាប់ដើម្បីជែកគ្នាដើម្បីរកដំណោះស្រាយហើយគេអញ្ជើញតំណាងគណៈបកប្រជាជនដើម្បីឲ្យទៅចូលរួមក្នុងការផ្តល់សេចក្តីធម៌បន្ថែមទៀតហើយក៏នោះក៏គេមានការអញ្ជើញពីតំណាងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចូលរួមដែរអញ្ចឹងអ្វីដែលសហរដ្ឋអាមេរិកស្ថានទូតកម្មសហរដ្ឋអាមេរិកនៅអង្គការសង្គមស៊ីវិលលើកឡើងនេះគឺចង់រកទួលរោចូលរួមរកដំណោះស្រាយដល់ដំណោះស្រាយនៃបញ្ហាវិបត្តិនយោបាយហ្នឹងព្រោះបាទទីមហាអំណាចជាប្រទេសសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបគឺគេអត់ចង់ឲ្យកម្ពុជានឹងគឺវិលទៅរករបបប្រជាការទេគេត្រូវខិតខំដើម្បីជួយទាញកម្ពុជាមកវិញមកកាន់នៅក្នុងកលលោកប្រជាធិបតេយ្យសេរីពហុបកពុតប្រកបដែលភាគីកម្ពុជាទាំងអស់អាចទទួលយកបានហើយដែលគឺមិនឲ្យផលប្រយោជន៍ឲ្យបានទៅដល់ប្រជាប្រដ្ឋខ្មែរប្រកបបាទប៉ុន្តែខ្ញុំចង់ដឹងថាតើចំណុចធំធំអីខ្លះដែលគណៈបកសង្គ្រោះជាតិដាក់យកទៅពិភាក្សានៅទីនោះដើម្បីដូចថានៅទីនោះគឺមានសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបហើយនិងជប៉ុនដែរនឹងចូលរួមនៅក្នុងកិច្ចប្រជុំហ្នឹងគណៈបកសង្គ្រោះជាតិអ្វីដែលគណៈបកសង្គ្រោះជាតិចង់បានគឺទី1គឺសូមឲ្យលុបចោលនៅសេចក្តីសម្រេចនៃការរំលាយគណៈបកសង្គ្រោះជាតិទី2អត់មានការដោះលែងលោកកឹមសុខានិងអ្នកទូនយោបាយទាំងអស់ទម្លាក់ចោលរដ្ឋការចោលប្រកាន់នីតិមកលើអ្នកនយោបាយអង្គការសង្គមស៊ីវិលអ្នកសាព័ត៌មានហើយនឹងអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលហើយនឹងប្រព័ន្ធសុខាឯករាជ្យនឹងអាចធ្វើសកម្មភាពដូចសេរីភាពរបស់ខ្លួនដូចចន្លោះមកឡើងវិញហើយនឹងរៀបចំការបោះឆ្នោតដល់សេរីត្រឹមត្រូវនៅឆ្នាំ2018ដែលមានវត្តមានគណៈបកសុខជាតិនឹងហើយដែលគណៈបកសុខជាតិចាប់បានអត់មានចាប់បានអីលើពីនឹងទេបាទបាទ
បាទសូមអរគុណច្រើនលោកអេងឆៃអៀងដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទបាទសូមអរគុណសម្រាប់ពេលនេះបាទ